ូដង់ប្រកាសអាសន្នរដ្ឋចំនួន6ដោយសារតែព្រៀងធ្លាក់ខ្លាំងពេកបណ្ដាលឲ្យមានទឹកចំនួនកើតឡើងបាទទីភ្នាក់ងារសារព័ត៌មាន SUNA បាទផ្លូវការបានរាយការណ៍ថារដ្ឋាភិបាលស៊ូដង់កាលពីថ្ងៃអាទិត្យបានប្រកាសអាសន្នពីស្ថានភាពនៅក្នុងរដ្ឋចំនួន6នៃប្រទេសដោយសារតែភ្លៀងធ្លាក់ខ្លាំងនិងទឹកចំនួនសេចក្តីរាយការណ៍បាននិយាយថាគ្រោះមហន្តរាយទឹកចំនួនដែលបានប៉ះពាល់ដល់រដ្ឋចំនួន6រួមមានទន្លេនីលអេហ្គេសិរាតំបន់វ៉ៃនីលវេសខនដូហ្វានសៅដាហ្វូនិងកាសាឡាតំបន់ជាច្រើននៅក្នុងប្រទេសស៊ូដង់នាពេលថ្មីនេះកំពុងជួបប្រទះនៅភ្លៀងធ្លាក់ខ្លាំងនិងទឹកចំនួនដែលមិនធ្លាប់មានពីមុនមកយោងតាមរបាយការណ៍របស់ក្រុមប្រឹក្សាជាតិសម្រាប់ការពារជនស៊ីវិលរបស់ប្រទេសស៊ូដង់កាលពីថ្ងៃអាទិត្យម្សិលមិញបានឲ្យដឹងដែរថាចំនួនអ្នកស្លាប់ចុងក្រោយបំផុតពីគ្រោះមហន្តរាយបានកើនឡើងដល់80នាក់ហើយប្រជាជនស៊ូដង់ជិតបាទ 136,000 នាក់បានរងផលប៉ះពាល់ដោយទឹកចំនួននិងភ្លៀងធ្លាក់ខ្លាំងចាប់តាំងពីខែមិថុនានេះបើយោងតាមការិយាល័យអង្គការសហប្រជាជាតិសម្រាប់ការសម្របសម្រួលនៃកិច្ចការងារមនុស្សធម៌